ចា៎ចំណងឈើនេះជួយព្យាបាលដូចជាអ្នកដែលខ្សោយកលៀនចា៎ស្លាប់នៅជំហានខ្លួនជំងឺតូចទៅចា៎ការហើយឆ្នាំអត់មានកូនគាត់អាចមកជាជាមួយឈុតអសតបុរាណនៅផ្ទះពិសាបានចា៎ជាពួកចំណងឈើនេះមួយកញ្ចប់ត្រឹមតែសំសតបុរាណទេបងប្អូនទី2ហកសតបុរាណខាងជាមួយចា៎ហើយនេះក៏មានជាប្រភេទដំណាក់ខ្លាំងចា៎ដំណាក់ខ្លាំងនេះជួយព្យាបាលដូចជាអ្នកដែលខ្សោយកលៀនចា៎ស្លាប់នៅជំហានខ្លួនជំងឺតូចទៅចា៎ការហើយឆ្នាំអត